ប្រពន្ធខ្ញុំជាអ្នកចម្អិនអាហារល្អបំផុត My wife is the best cook. ច្រកូនខ្ញុំចំអិនឲ្យឆ្ងាញ់ណាស់មកអីក៏លេងធ្លោអស់ចាឆាគ្រឿងឬសម្លមិនខុសសមរាល់ថ្ងៃខ្ញុំចាំតែបាយផ្ទះកាន់ត្រឹមទីនាងចាំមិនខ្ញុំធ្វើមុខសប្បាយក្លិនឈ្ងុយហើយឆ្ងាញ់រសជាតិមិនដែលដែរចំអិនជាមួយស្នេហានិងភាពស្មោះ អាហារនេះជាពិសេសដូចស្នេហ៍របស់នាងចកកាន់ទីចំអិនខ្ញុំធ្វើមុខសប្បាយក្លិនឈ្ងុយហើយឆ្ងាញ់រសជាតិមិនដែលដែរចំអិនជាមួយស្នេហានិងភាពស្មោះអាហារនេះជាពិសេសដូចស្នេហ៍របស់ញងចកខ្ញុំចំអិនឲ្យឆ្ងាញ់ណាស់មកអីក៏លេងធ្លោអស់ចារូបាយឆាសំឡកគោឆាត្រឡប់សាច់គោមើលទៅឆ្ងាញ់ចង់ញ៉ាំជារៀងរាល់ថ្ងៃ បន្តិចពីពីបើគេសួរថា chef ខ្ញុំស្នេហានរណាខ្ញុំមិនទិញមិនស្ទាក់ស្ទើរក៏ឆ្លើយថាប្រពន្ធខ្ញុំជាអ្នកចំអិនដ៏ឆ្លៀងនេះល្អអញខ្ចោក្នុងផ្ទះរបស់ខ្ញុំហើយប្រពន្ធខ្ញុំល្អជាងគេចំអិនមុំហូបឲ្យខ្ញុំស្រឡាញ់ពេកទៅរៀងរាល់ថ្ងៃខ្ញុំសប្បាយចិត្តណាស់ ចកកាន់ទីចំអិនខ្ញុំធ្វើមុខសប្បាយក្លិនឈ្ងុយហើយឆ្ងាញ់រសជាតិមិនដែលដែរចំអិនជាមួយស្នេហានិងភាពស្មោះអាហារនេះជាពិសេសនៅស្នេហ៍របស់ញងចកខ្ញុំចំអិនឲ្យឆ្ងាញ់ណាស់មកអីក៏លេងធ្លោអស់ចារូបាយឆាសំឡកគោឆាត្រឡប់សាច់គោ មើលទៅឆ្ងាញ់ចង់ញ៉ាំជារៀងរាល់ថ្ងៃហើយគេសួរថា chef ខ្ញុំស្នេហានរណាខ្ញុំបន្តិចមិនស្ទាក់ស្ទើរបើឆ្លើយថាប្រពន្ធខ្ញុំជាអ្នកចំអិនដ៏ឆ្លៀងមានល្អឥនខ្ចោក្នុងផ្ទះរបស់ខ្ញុំហើយប្រពន្ធខ្ញុំអជាងគេចំអិននឹងហូបឲ្យខ្ញុំស្រឡាញ់ពេកទៅរៀងរាល់ថ្ងៃខ្ញុំសប្បាយចិត្តណាស់ ប្រពន្ធខ្ញុំជាអ្នកចម្អិនអាហារល្អបំផុត My wife is the best cook. ច្រកូនខ្ញុំចំអិនឲ្យឆ្ងាញ់ណាស់មកអីក៏លេងធ្លោអស់ចាឆាគ្រឿងឬសម្លមិនខុសសមរាល់ថ្ងៃខ្ញុំចាំតែបាយផ្ទះកាន់ត្រឹមទីនាងចាំមិនខ្ញុំធ្វើមុខសប្បាយក្លិនឈ្ងុយហើយឆ្ងាញ់រសជាតិមិនដែល ប្រពន្ធខ្ញុំជាអ្នកចម្អិនអាហារល្អបំផុត My wife is the best cook. ច្រកូនខ្ញុំចំអិនឲ្យឆ្ងាញ់ណាស់មកអីក៏លេងធ្លោអស់ចាឆាគ្រឿងឬសម្លមិនខុសសមរាល់ថ្ងៃខ្ញុំចាំតែបាយផ្ទះកាន់ត្រឹមទីនាងចាំមិនខ្ញុំធ្វើមុខសប្បាយក្លិនឈ្ងុយហើយឆ្ងាញ់រសជាតិមិនដែលដែរចំអិនជាមួយស្នេហានិងភាពស្មោះ អាហារនេះជាពិសេសដូចស្នេហ៍របស់នាងចកកាន់ទីចំអិនខ្ញុំធ្វើមុខសប្បាយក្លិនឈ្ងុយហើយឆ្ងាញ់រសជាតិមិនដែលដែរចំអិនជាមួយស្នេហានិងភាពស្មោះអាហារនេះជាពិសេសដូចស្នេហ៍របស់ញងចកខ្ញុំចំអិនឲ្យឆ្ងាញ់ណាស់មកអីក៏លេងធ្លោអស់ចារូបាយឆាសំឡកគោឆាត្រឡប់សាច់គោមើលទៅឆ្ងាញ់ចង់ញ៉ាំជារៀងរាល់ថ្ងៃ បន្តិចពីពីបើគេសួរថា chef ខ្ញុំស្នេហានរណាខ្ញុំមិនទិញមិនស្ទាក់ស្ទើរក៏ឆ្លើយថាប្រពន្ធខ្ញុំជាអ្នកចំអិនដ៏ឆ្លៀងនេះល្អអញខ្ចោក្នុងផ្ទះរបស់ខ្ញុំ បាយប្រពន្ធខ្ញុំល្អជាងគេចំអិនមុំហូបឲ្យខ្ញុំស្រឡាញ់ពេកទៅរៀងរាល់ថ្ងៃខ្ញុំសប្បាយចិត្តណាស់ ចកកាន់ទីចំអិនខ្ញុំធ្វើមុខសប្បាយក្លិនឈ្ងុយឲ្យឆ្ងាញ់រសជាតិមិនដែលដែរចំអិនជាមួយស្នេហានិងភាពស្មោះអាហារនេះជាពិសេសនៅស្នេហ៍របស់ចកចកខ្ញុំចំអិនឲ្យឆ្ងាញ់ណាស់មកអីក៏លេងធ្លោអស់ចារូបាយឆាសំឡកគោឆាត្រឡប់សាច់គោ មើលទៅឆ្ងាញ់ចង់ញ៉ាំជារៀងរាល់ថ្ងៃហើយគេសុថា chef ខ្ញុំស្នេហានរណាខ្ញុំបន្តិចមិនស្ទាស្ទើបើឆ្លើយថាប្រពន្ធខ្ញុំជាអ្នកចំអិនដ៏ឆ្លៀងមានល្អឥនខ្ចោះក្នុងផ្ទះរបស់ខ្ញុំហើយប្រពន្ធខ្ញុំអជាងគេចំអិននឹងហូបឲ្យខ្ញុំស្រឡាញ់ពេកទៅរៀងរាល់ថ្ងៃខ្ញុំសប្បាយចិត្តណាស់ ប្រពន្ធខ្ញុំជាអ្នកចំអិនអាហារល្អបំផុត My wife is the best cook. ជាកូនខ្ញុំចំអិនឲ្យឆ្ងាញ់ណាស់មកអីក៏លេងធ្លោអស់ចាឆាគ្រឿងឬសម្លមិនខុសសមរាល់ថ្ងៃខ្ញុំចាំតែបាយផ្ទះកាន់ត្រឹមទីនាងចង់មិនខ្ញុំធ្វើមុខសប្បាយក្លិនឈ្ងុយហើយឆ្ងាញ់រសជាតិមិនដែល